ទស្សនាកីឡូនជីធីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិធិតនៅក្នុងនោះក្រុមជម្រើសជាតិឈីលីបានបន្តជន់ដានជាមួយនឹងក្រុមជម្រើសជាតិអ៊ីតាលីក្នុងការអវត្តមានឡើងទៅការប្រកួតពារវ័ន World Cup ជុំប្រេចប្រតពីសម័យកាលដូចគ្នាអតីតក្រុមខ្លាំងប្រចាំតំបន់អាមេរិកឡាទីនឈីលីបានអវត្តមានពីព្រឹត្តិការណ៍បាល់ទាត់ពិភពលោក World Cup ចំនួន2សម័យកាលចុងក្រោយដូចគ្នាទៅនឹងក្រុមអាល់ស៊ូរីអ៊ីតាលីផងដែរក្រោយពេលដែលពួកគេបានបញ្ចប់ វគ្គជម្រុះជាផ្លូវការនៅព្រឹកថ្ងៃពុធទី30ខែមីនាឆ្នាំ2022មកនៅកម្ពុជាក្រុមឈីលីដែលធ្លាប់បញ្ជូនខ្លួននៅជុំផ្តាច់ព្រ័ត្រ World Cup 9លើកមកហើយនិងពុំទាន់ឈ្នះពីរនេះនោះបានបន្តអវត្តមានពីសម័យកាលចុងក្រោយនេះដោយគ្នាទៅនឹងក្រុមខ្លាំងអឺរ៉ុបអ៊ីតាលីផងដែរសម្រាប់ការប្រកួត World Cup លើកទី21ឆ្នាំ2018នៅប្រទេសរុស្ស៊ីនិងលើកទី22នៅប្រទេសកាតាដោយសារធ្លាក់ត្រឹមវគ្គជម្រុះប្រចាំដំបងដូចគ្នា Chile ដែលមានកីឡាករសំខាន់លេងនៅអឺរ៉ុបរួមមានកីឡាករอซโรវីដាល់និងកីឡាករអាលេស៊ីសសាន់ឆេសផងនោះនៅពំអាចជួយអវ័យបានទេនៅក្នុងវគ្គជម្រុះក្នុងចំណោមក្រុមទាំង10ប្រចាំតំបន់ CONMEBOL នៅពេលដែលក្រុម Chile បញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ7ពីការលេងបាន18ប្រកួតក្រៅដែលក្រុម Brazil, Argentina, Uruguay, Ecuador មានកៅអីឡើងទៅ World Cup 2022ដោយស្វ័យប្រវត្តិ ក្រេដាក្រុម Peru ត្រូវលេងជម្រុះទល់នឹងក្រុមទ្វីបអាស៊ីជាបន្តទៀត។នាចាំបានថាកាលពីជម្រុះ World Cup 2018ក្រុម Chile ក៏បានបញ្ចប់ក្នុងចំណាត់ថ្នាក់នៅក្រៅកាកអីឡើងទៅរុស្ស៊ី។ក្រោយដល់ពួកគេបានឈរនៅត្រឹមលេខទី6ក្រេដាក្រុម Peru ជាក្រុមទី5ដែលបានទៅចូលរួមផងដែរក្រោយឈ្នះការប្រកួតជម្រុះអន្តរទ្វីប។ចំណែកឯក្រុម Italy វិញដែលជាអតីតក្រុមជើងឯ World Cup 4សម័យកាលដោយទៅនឹងក្រុម Alemanha បានជួសក្រ اوم 🏆ជើងឯរបស់ក្រុម Macedonia ។ នេះសัปดาห์មុនតបតលេងជម្រុះ World Cup 2018បានចាញ់ក្រុមស៊ុយអែតនៃវគ្គជម្រុះជុំទី2នៅតំបន់អឺរ៉ុបដូចគ្នា